ចូលចិត្តណាស់ចាចេញវីដេអូអញ្ចឹងឲ្យច្រើនមកភាគច្រើនខ្ញុំទិញដែលអត់នឹងហើយអត់ដឹងធ្វើអីទេបើចាចេញវីដេអូអញ្ចឹងចាំទិញហើយធ្វើតាមចាអរគុណច្រើនមែនតើហ្មងនិយាយទៅវីដេអូមុនណាគឺមានបងអូនខមមិនច្រើនមែនតើថាចូលចិត្តវីដេអូលក្ខណៈ DIY ខ្លីបែបហ្នឹងឥឡូវចាំមកចេញមកវីដេអូឲ្យមើលទៀតនេះក៏លក្ខណៈ DIY គ្រឿងនៅក្នុងស៊ុបហតផតដែរនេះលក្ខណៈធ្វើជាកូនប្រគេតែយើងធ្វើបែបលក្ខណៈឆ្អិនណាអីចឹងវីដេអូបដាក់វែងគឺយូរមែនតើអញ្ចឹងគឺចាយរៀងកាត់បងប្អូនអាចមើលតាមនឹងបីគឺមុំឈុកចិនណាបងឯងបសមកតប៉ែថាបន្ទាប់មកយកអីមូមកចោះជាប្លោះបែបហ្នឹងទៅដូចមែនតើនេះក៏ជាប្រភេទប្រហិតដាក់នៅក្នុងស៊ុបដែរស្តៀងទៅធ្វើដូចមើមឈុកឯងគ្រាន់តែថាអាកាដាហ្នឹងយើងដាក់ពណ៌ផ្កាឈុកមូដូចគួយខ្ចងពីលើអញ្ចឹងវីដេអូមុនធ្វើពោតឲ្យបងប្អូនអរគ្នាមើលម្ដងហើយប៉ុន្តែលើកនេះធ្វើពោតថែមមួយទៀតតែលក្ខណៈពោតបែបរៀងឆ្អិនអញ្ចឹងស្នូកដាគឺដាក់ពណ៌រៀងលឿងស្ដើងបាទនេះគឺជាប្រភេទស្ពៃទឿបងប្អូនញ៉ាំហត់ផតអត់ស្ពៃទឿគឺអត់ឆ្ងាញ់ហ្មងនិយាយមែនយកក្លេពណ៌បៃតងធ្វើស្លឹកហើយយកអក្សរសហ្នឹងមកធ្វើគល់មកហើយដល់ពេលហើយអក្សរសៃហ្នឹងយកទឹកពណ៌សមកដាក់ទៅគឺបានចង់ដឹងថាក្លេគេធ្វើចេញពីអីអត់ខមមិននៅក្រោមវីដេអូហ្នឹងមកចាំវីដេអូក្រោយចែកចេញប្រាប់